ថ្ងៃទៀត ថ្ងៃទី26 ចា ថ្ងៃ26ហ្នឹង គឺព្រះអង្គមុនទៅវិញហើយ បាទ ហើយក៏អត់បានដឹងថាបានជើញមកដល់ដែរ ខ្ញុំជាល្ងាចហ្នឹង មកទីកលមកអញ្ចឹង ដឹងថាទៅមិនបានទទួលការសំរុំអីចំពោះបងប្អូនទាំងអស់ បាទ ហើយយើងនៅទីនេះ តាមពិតទៅវាយើងជួលគេទីកន្លែងនេះ បាទ ឥឡូវនេះខាងក្រុមតារាចម្រៀងរបស់យើង បាទ មកឆ្លៀតពេលវេលាខ្លះ ដើម្បីមកថ្វាយបង្គំដល់ព្រះសង្ឃ ដែលគោរពយើងដល់ព្រះពុទ្ធសាសនាខ្មែរទាំងចូល បាទ គឺយើងនៅទីនេះ ហើយចំណាយចំណូលទាំងអស់ដែលបានចូលមកអាចចូលត្រង់កន្លែងនេះបានហ្នឹង គឺដោយសារយើងរៀបចំកម្មវិធីបុណ្យម្ដងកាល ដូចជាបុណ្យចូលឆ្នាំ ក៏ដូចជាបុណ្យនេះខ្ញុំបិណ្ឌ ចឹងបងប្អូនមកចូលរួមគ្នាម្ដងកាល ចឹងហើយគាត់ចូលបុណ្យបាន4 5 6លាន 4 5 6ពាន់អញ្ចឹងទៅ អញ្ចឹងសម្រាប់ជួលទីនេះប្រចាំខែ ពីមួយខែទៅមួយខែឲ្យរួចទេ អញ្ចឹងហើយគាត់ថាសូមអរគុណមែនទែន ហើយដែលបានជួយមកចូលរួម ក៏ដូចជាធ្វើកម្មវិធីសប្បាយៗឲ្យបងប្អូនពលករនៅទីនេះ គាត់មានការហាត់នឿយច្រើន ក៏ប៉ុន្តែបាទ ឥឡូវនេះគឺមានកម្មវិធីច្រើនដែលក្រុមបងប្អូនតារាគាត់បានមកចូលរួមជាបន្តបន្ទាប់ ដូចជាខែមុន ហើយជាពិសេសក៏សូមអរគុណនោះខាងទូរស័ព្ទ បាទ ខាងទូរស័ព្ទ ក៏ដូចជានោះលោកប្អូនធីនោះ គាត់តែងតែបាទរៀបចំកម្មវិធីក្រុមតារានឹងជាច្រើនលើកច្រើនតាមមកហើយ ប៉ុន្តែស្ដាយបំផុតខ្ញុំអត់បានចូលរួមនៅក្នុងថ្ងៃដែរ ពលវល់ធ្វើការ ឥឡូវនេះទៅកែកម្រិតឲ្យឈប់ថ្ងៃអាទិត្យ ធ្វើការថ្ងៃសៅរ៍ អញ្ចឹងថ្ងៃហ្នឹងឈប់បានជូនព្រះអង្គដើរលេងនៅសួនសត្វត្រីកង្កត់នឹងមួយថ្ងៃហើយ ស្អែកធ្វើការវិញ ហើយពីល្ងាចហ្នឹងធ្វើការ ល្ងាចវិញហ្នឹងដល់ម៉ោង1កន្លះ បានជប់ធ្វើការចូលជា20ម៉ោងវិញ 20ម៉ោង សម្រាប់បាន13ម៉ោងនេះបានមកភ្លឺ បាទ អត់អីទេ ចឹងហើយព្រះអង្គមានយ៉ាងម៉េចជាមួយក្រុមបងប្អូនយើងមុន បាទ ទៅបើកែជិះទេ គាត់ថាមកដល់រឿងស្ងាត់ កណាចាប់អារម្មណ៍ថាអូត្រូវយ៉ាងម៉េច ថាថែមថាដូចវត្តចឹង ប៉ុន្តែថាកន្លែងគិតថាគឺទូពីយើងចង់មកកន្លែងនេះទៅសម្រាប់8ឆ្នាំសម្រាប់សម្រាប់ចូលភ្លើងហើយពលករយើងដែលគាត់អត់ការមានចឹងអត់ស្គាល់ អត់កន្លែងទៅចឹង ក៏គាត់មកស្នាក់ស្រ័យនឹងទៅ តាមពិតអាត្មាតែមកនៅនឹងដំបងមុននឹងតិចទេ ទៅចុងសប្តាហ៍នេះបានមកទៅសាលារៀននៅទៅយើងនៅស្រួល តែចុងសប្តាហ៍បានមកទៅ គឺទុំពាក់ទុកឲ្យបងប្អូនយើងខ្មែរយើងគាត់ប្រើប្រាស់ទៅ ទៅតែមានពេលបុណ្យទានជួបជុំគ្នាម្ដងទៅ អាត្មាមកពីនឹង គេមកពីនឹង ប៉ុន្តែអ្នកស្នាក់នៅនឹងជាអចិន្ត្រៃយ៍ ពេលខ្លះដល់មួយនេះយើងអត់កន្លែងទៅចេះសាសនាផង បើតាមពិតកុំភ្លេចថតជាប់នឹងផង ថតនៅជាប់ ថតពីនោះមកជាប់ទៅអង្គុយនឹងហើយ 5នាក់បានបាតការមក3ទៀត ទី3ទៀត ចំណូលការងារប្រុស នឹងកន្លែងនឹងចឹងហើយ គេវត្តលោកអីមិនមាន មានពលមានទៀនចូលឆ្នាំអី ក៏ដូចជាទីស្នាក់ការ មានអ្នកមើលផង អស់កៅមែនហ្នឹងហើយ បងប្អូនយើងប្រើប្រាស់បានពីណា បាទ ថាដូចនិយាយចាំតែបានស្នាក់នៅជាចិនត្រៃ អញ្ញសេយោ ដូចគាត់លោកចឹង នេះអញ្ញសេយោ យូរយូរមកម្ដងដូចផ្ទះយើង នេះខមមិននៅវត្ត អាចកុំភ្លេចចូលរួមអស់គ្នា កម្មវិធីរហូតហ្នឹងចូលឆ្នាំ តារាចម្រៀងនៅអានសាន អានសាន តែកន្លែងឈ្មោះ វ៉ុនស៊ីអ៊ុនតុងចាំង អ៊ុនតុងចាំង វ៉ុនស៊ីអ៊ុនតុងចាំងហ្នឹងហើយ វ៉ុនស៊ីអ៊ុនតុងចាំង និយាយរួមនៅអានសាន យកចេញច្រកលេខ1មក កន្លែង hamburger ហ្នឹង គឺខាងក្រុង គឺដឹកទៅដាក់ឲ្យគេថ្លៃទេ ត្រឡប់មកវិញ ហ្នឹងបុកសួរហ្នឹង នេះតារាលយមួយ តារាវត្ត តារាវត្ត តារាប្រចាំវត្ត ហេ លោកឯងថានិយាយមែនទេ សាក់ក្មេងវត្តនេះយកទទួលតារាអត់បាទ ក៏គេថាអញស្គាល់ បងហាកុំភ្លេចញ៉ារូបឲ្យខ្ញុំណា ញ៉ារូបវិញ បើឡាយចឹងបានអីផ្ញើផង រូបថតនៅអានសានអីដែរ ណាបែបលោក ចឹង អូ មានមតិអីបាទ ខ្លាចនិយាយទៅពីវាតែឯង យើងមានប្រសាសន៍អីដែរ មិនដែរ មានអារម្មណ៍យ៉ាងម៉េចដែរ មិនចន់តែដីស្រុកគេ មានអារម្មណ៍រំភើប ជាអត់បង ទេពួកខ្ញុំមក ជាអត់បង បាន អត់អី អី មកគាត់ខែជាបង នៅថាគាត់ធ្លាប់មកច្រើនដង ផ្សារបានជួប ពីដងឯដែរ ខំសំលេងគាត់ដាក់សាប់គាត់ស្អែកគាត់ជួបគាត់ផងនេះបាទអរគុណច្រើនណាស់បើតាមអាត្មាមកយូរបងប្អូនយើងស្ងប់អញ្ចឹងហ៎ណាការងារគាត់បាក់ផងទៅចោលថាយើងមកចូលស្រុកចូលនេះក្រុមគ្រួសារម៉ែឪខ្លះទៅមានកូនមានប្រពន្ធមាននឹងពួកយូរយូរ4 1ឆ្នាំ2ឆ្នាំ3ឆ្នាំទៅរាប់បានទៅស្រុកម្ដងមួយសឹករឿងយ៉ាប់ព្រោះមកឆ្លងកាត់រឿង11ឆ្នាំដឹងរឿងច្រើនជាងគេទៅធ្វើការមែនទេទៀតតែយើង friend របស់យើងទៅជាមួយពលករគឺថាការទុំច្រើនជាបញ្ហាសំខាន់ថាបញ្ហានេះចិត្តតែមានបងប្អូនគេនាំគេសบายថាទៅគោចិត្តតែបាន បាទចង់ថតឡើងមកចង់ស្អែក ក៏ទៀតសบายดีអរគុណដល់ឈ្មោះអីទៅនេះ កញ្ញា អូលើតែឈ្មោះល្បីសំណុំណាល្បីបីអាត្មានេះបុណ្យច្រើនមកនេះ បងលោកអត់ច្បាស់អញ្ចឹងដល់ពេលគេសួរថាណាមកគេសួរទី យើងអត់ដែលបានស្គាល់តារាអីពិតប្រាកដដែរដល់ពេល បីមកសតដល់មួយប្រឡងមកដល់បី បានស្គាល់ឃើញអស់មក អេស្គាល់លឺគេថាល្បីព្រោះយើងអត់បានចាំឈ្មោះអត់ចាំឈ្មោះ គាត់គុណសិស្សលោក អញ្ចឹងដូចជាអត់មានដាក់ទឹកជូនទឹកអីសិនមកទេមកដល់ មាននៅក្នុងឡាន ទេមកយើងម្ចាស់